នៃចម្រើនពរញាតិញោមជាពុទ្ធបរិស័ទប្រស្រីគ្រប់រូបទាំងអស់ដែលកំពុងតែទស្សនានៅក្នុងរូបភាពនេះគឺខ្ញុំកណ្ដាអាត្មាភាពបានទៅបន់កឋិនទានបាទនៅវត្តថ្មបាំងខេត្តកោះកុងហើយតាមផ្លូវនេះគឺរៀងស្អាតល្អហើយពីមុនណាញាតិញោមគឺថាផ្លូវពិបាកចុះទៅក្នុងព្រៃឆ្ងាយចិត្តទៅអរ៉ែញ៉ោះបាទហើយវត្តថ្មបាំងនេះកំសត់ណាស់ពីមុនឥឡូវហ្នឹងគឺថារឿងក្រាន់បើនេះគឺក្នុងភូមិណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយផ្លូវក៏យ៉ាប់ដែរពីមុនបើឥឡូវឃើញថាការអភិវឌ្ឍការដឹកនាំនឹងរបស់កូនចាស់ក៏ដូចជាអ្នកនៅភូមិឃុំស្រុកហ្នឹងឃើញថាបានល្អប្រសើរហើយបងហ្នឹងនេះគឺចូលដល់ខ្លោងទ្វារវត្តហើយបងហ្នឹងហើយវត្តនេះគឺពីមុនថ្មភាពមកបន់នឹងគឺរួមដំណើរជាមួយញោមឧបាសកសុនណាណាជាប្រកដីនេះកូនចៅរបស់គាត់ណាណាប្របាននិមន្តអាត្មាភាពមកចូលរួមក្នុងកម្មវិធីកឋិនហ្នឹងគឺថាប្រកដីរបស់គាត់តែងតែនាំកូនចៅប្រុសស្រីហ្នឹងគឺមកវេកឋិនសង្ឃថារាល់ឆ្នាំបើគាត់នៅការគាត់រស់នៅនោះហ្នឹងអញ្ចឹងគឺបាននិមន្តអាត្មាភាពមកហើយមកគឺសំដែងធរហ្នឹងគឺអត់មានកត់ថ្មកត់អីទេកត់ឈើបងឥឡូវហ្នឹងមានកត់ថ្មមានអីសាលាឆាន់អីអញ្ចឹងហើយបងប៉ុន្តែឥឡូវក៏រៀបចំសាងសង់ព្រះវិហារហ្នឹងហើយនេះគឺសាលំចាស់បងសាលំចាស់ហ្នឹងគឺថ្មថតនៅគៀនខាងនេះហើយខាងនេះគឺព្រះវិហារហ្នឹងព្រះវិហារអញ្ចឹងការមកហ្នឹងគឺសង្ឃបយុបនឹងគឺសំដែងធម៌ពេលល្ងាចគឺអាត្មាភាពសំដែងរួចហើយហើយឥឡូវក៏ដើរមើលទីធ្លាវត្តតបមកគឺនឹងបានមកនាំពុទ្ធបរិស័ទនឹងវេនៅកឋិនទានដោយប្រញាប់មិនបានដង្ហែទេញាតិញោមបានត្រឹមតែវេប្រគេនលោកនឹងគឺថាប្រពកម្មវិធីវេប្រគេនលោកនៅលោកអាចារ្យចាប់ដើមដឹកនាំសមាធិសិលនឹងបន្តមកគឺខ្ញុំកណ្ដាលសមាធិនឹងដឹកនាំពុទ្ធបរិស័ទវេតែម្ដងនៅកឋិនទាននឹងគឺនាំទាំងបត្រៃបិដកមួយចប់ដែលពុទ្ធបរិស័ទនៅភ្នំពេញបានប្រគេនសមាធិនឹងយកមកប្រគេនលោកនៅនេះតែម្ដងបងនៅកថាទេវនីកថាទេវនី
ព្រះសម្ដែងការកាលាការណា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 ណาณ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 า
គ្រប់រូបទាំងអស់ដែលកំពុងតែទស្សនានេះគឺថាសម្បុនកុសលបានជាបច្ច័យរួចចាក់ទុកគ្រប់គ្នាគ្រប់ប្រអង្គអញ្ចឹងណាអញ្ចឹងសូមអនុមោទនានៅបុណ្យកឋិនទានដែលបានបំពេញហើយសូមប្រគេនបុណ្យនិងចែកបុណ្យឲ្យបានស្មើស្មើគ្នាណាសូមអនុមោទនា